ៀមដៃឆ្វេងអញ្ចឹងមកកូនកូនដៃនេះនាងដៃកណ្ដាលដៃចង្អុលដៃរាប់តែ4ហ្នឹងទេហើយឆ្នាំទាំង12នៅលើម្រាមដៃទាំង4ហ្នឹងដែរហើយទិសក៏នៅទាំង4ហ្នឹងដែរទិសទាំង4មើលណាបាទទិសត្បូងកើតជើងលិចត្បូងកើតជើងលិចដៃឆ្វេងណាយកដៃស្ដាំចង្អុលលើនេះទៅខ្ញុំព្រោះដៃមកខាងខ្ញុំកាន់ទូរស័ព្ទបាទនេះនាងកូនដៃនាងដៃកណ្ដាលដៃចង្អុលដៃក៏ដៃឆ្វេងណានេះនេះឆ្មាទិសទាំង4ម្រាមដៃ4ហ្នឹងកូនអត់ចង្អុលអាមេដៃអត់រាប់ទេរាប់ទៅលើតែម្រាមដៃ4នេះទេហ្នឹងហើយហើយទិសទាំង4ហ្នឹងត្បូងមកកើតជើងលិចមកដល់ពេលនេះជូតឆ្លូវខាលថោះរោងមួយសាញ់មមីមមេវករកាចកោឃើញទេ12ឆ្នាំលើម្រាមដៃទាំង4ម្រាមដៃទាំង4ហ្នឹងឯងគឺតំណាងទិសអញ្ចឹងឆ្នាំទាំង12ហ្នឹងនៅលើម្រាមដៃណាអញ្ចឹងរាប់ទៅត្បូងកើតជើងលិចអញ្ចឹងលោកគ្រូយល់ទេមិននឹងសាថ្មីនេះម្រាមដៃទាំង4ហ្នឹងទិសទាំង4នៅលើម្រាមដៃ4ហ្នឹងហើយឆ្នាំទាំង12នៅលើម្រាមដៃ4ហ្នឹងដែរជូតណារាប់ពីកូនដៃទៅបាទប្រុសក៏ដោយស្រីក៏ដោយរាប់ដូចគ្នានឹងអស់បាទរាប់ពីជូតទៅនឹងអស់តែម្ដងជូតឆ្លូវខាលថោះរោងមួយសាញ់មមីមមេវករកាចកោឃើញទេកោកោនៅទិសណាមើលត្បូងកើតជើងលិចអញ្ចឹងបែរទៅទិសខាងលិចអញ្ចឹងគឺឆ្នាំហ្នឹងគឺបែរទិសខាងណាគឺម្ចាស់កម្មវិធីបែរទៅទិសហ្នឹងហ្មងបាទចាប់ផ្ដើមយកម៉ោងទៅម៉ោងទៅលើថ្ងៃអាទិត្យច័ន្ទគាពុទ្ធភ័សសុកសៅយាមយាមហែគុកណាយាមកលាហែគុកហ្នឹងយាមភូមិហ្នឹងយកម៉ោងហ្នឹងដែរបាទហើយមួយជាយោសុខោអន្តរាយលីភីសិទ្ធិកម្មមរណៈតាមឆ្នាំទាំង10 12ហ្នឹងដែរអញ្ចឹងលោកគ្រូបាទហ្នឹងហើយ។